សូមជូនរឿងនិទានជាដករឿងជំពូកាជីវកៈដកស្រង់ចេញពីគាថាធម្មបទប្រែទំព័រ109លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានថ្ងៃនេះខ្ញុំបាទបានទទួលសំណូមពរពីប្រិយមិត្តមួយដែលចង់ស្ដាប់អំពីរឿងតាក់ទងទៅនឹងបុណ្យបាបមហាអវជ័យនរោដូច្នេះថ្ងៃនេះខ្ញុំបាទនឹងលើកយកនៅរឿងចម្ពូការជីវកៈយកមកជ្រាបជូនប្រិយមិត្តអ្នកស្ដាប់ឲ្យបានជ្រាបថាតើនៅក្នុងសាច់រឿងនេះមានកម្មអ្វីបានជាធ្លាក់ទៅក្នុងមហាអវជ័យនរោហើយសង្ឃឹមថាប្រិយមិត្តបានសំណូមពរនិងបានស្ដាប់ឮនៅសាច់រឿងមួយនេះហើយក៏សូមផ្ញើជូនសាច់រឿងនេះទៅកាន់ប្រិយមិត្តដទៃទៀតដែលកំពុងតាមដានស្ដាប់នេះផងដែរឥឡូវមកខាត់ពេលវេលាយូរសូមវារំប្រិមិត្តតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅព្រះបរមសាស្តាទ្រង់ប្រារព្ធនៅចម្ពូការជីវកៈម្នាក់នៅក្នុងសាសនានៃព្រះពុទ្ធព្រះនាមកស្សបៈចម្ពូការជីវកៈនេះធ្លាប់បានបួសជាភិក្ខុប្រព្រឹត្តមិនល្អបានជេរប្រតិចព្រះខ័យណាស្រាប់មួយអង្គដោយផលវិបាកនៃកម្មនោះឯងលុះស្លាប់ទៅក៏បានទៅសោយទុក្ខវេទនាយ៉ាងធ្ងន់គឺនៅក្នុងមហាអវជ័យនរោអស់មួយពុទ្ធន្តរៈចន្លោះព្រះពុទ្ធមួយអង្គដល់សាសនានៃព្រះសមណគោតមនេះបានមកកើតជាមនុស្សនៅក្នុងរាជក្រឹត្យដើរស្រាតមិនស្លៀកពាក់ខោអាវមិនស៊ីបាយស៊ីតែលាមួកប៉ុណ្ណោះចូលចិត្តដេកលើផែនដីនៅពេលដែលមានសក់វែងយកដង្កាប់គ្រាប់ថ្នោតមកចាប់ដកពួកមហាជនភាកច្រើនបាននិយមរាប់អានជ្រះថ្លានិងចម្ពូការជីវកនេះក៏បាននាំយកម្ហូបអាហារជាច្រើនទៅលួងលោមដើម្បីឲ្យគាត់បរិភោគចម្ពូការជីវកមិនព្រមបរិភោគសោះគ្រាន់តែយកចុងស្បូវផ្លាំងមកជ្រលក់ផ្ដិតនឹងម្ហូបអាហារហើយយកទៅដាក់លើចុងអណ្ដាតប៉ុននោះឯងគាត់ប្រព្រឹត្តធ្វើយ៉ាងនេះអស់រយៈពេល55ឆ្នាំសម័យនោះព្រះសាស្តាទ្រង់បានទតព្រះនេត្រឃើញនៅឧបនិស្ស័យហើយទើបទ្រង់យាងចូលទៅជិតគាត់នៅក្នុងបឋមយាមមហារាជទាំង4អង្គបានចូលទៅគាល់ព្រះសាស្តាក្នុងមជ្ឈមយាមសកទេវរាជបានចូលមកគាល់ក្នុងបច្ឆមយាមមហាព្រហ្មបានចូលមកគាល់មានពន្លឺភ្លឺស្វាងយ៉ាងត្រចះត្រចង់រហូតរាត្រីចម្ពូការជីវកៈបានឃើញហើយនឹកអស្ចារ្យចម្លែកក្នុងចិត្តយ៉ាងខ្លាំងព្រឹកឡើងបានចូលទៅក្រាបទូលសួរដល់ព្រះសាស្តាព្រះអង្គទ្រង់បានទេសនាពន្យល់ឲ្យចម្ពូការជីវកៈបានសម្រេចជាព្រះអហត្តផលគ្រានោះពួកប្រជាជនជាច្រើនបានមកក្នុងទីនោះដែរកើតសេចក្តីសង្ស័យថាព្រះសមណគោតមនិងចម្ពូការជីវកៈតើអ្នកណាធំជាងអ្នកណាព្រះសាស្តាទ្រង់ជ្រាបហើយទើបទ្រង់ត្រាស់បញ្ជាឲ្យព្រះថេរៈគឺចម្ពូការជីវកៈដោះស្រាយនៅសេចក្តីសង្ស័យរបស់ប្រជាជនកុំឲ្យមានការសង្ស័យតទៅទៀតហើយត្រាស់នៅព្រះគាថានេះថាជនពាលគបីបរិភោគភោជនាហារដោយចុងស្បូវផ្លាំងរាល់ខែគេមិនបានដល់នៅចំណែកទី16នៃព្រះអរិយបុគ្គលដែលលោកមានធម៌កំណត់រាប់បានហើយទាំងឡាយតាំងពីសោតាបន្តឡើងទៅគតិអប់រំនៅក្នុងរឿងចម្ពូកជីវកៈគឺធ្លាក់មហាអវជ័យនរោព្រោះជេរព្រះខ័យណាស្រប់លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានរឿងចម្ពូការជីវកៈដែលខ្ញុំបាទបានជម្រាបជូនលោកអ្នកនាងនិងប្រិយមិត្តបានស្ដាប់នៅក្នុងពេលនេះក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយសង្ឃឹមថាលោកអ្នកនាងនិងប្រិយមិត្តនឹងបានយល់អំពីសាច់រឿងមួយនេះនៅក្នុងរឿងជាដកស្ដាប់មើលទៅពេលខ្លះពិបាកនៅក្នុងការយល់នៃបន្តិចពីព្រោះតែពាក្យខ្លះគឺធ្វើឲ្យយើងមានការពិបាកយល់អញ្ចឹងក៏សង្ឃឹមថាលោកអ្នកនាងនិងប្រិយមិត្តអធិស្ឋានត្រង់ចំណុចមួយចំនួនដែលខ្ញុំបាទបានអានទៅ
ជួបលោកនាងជាបន្តនៅក្នុងវីដេអូក្រោយៗខណៈនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលាគ្រប់ជនពលលោកនាងនិងប្រិយមិត្តជួបប្រទះតែនឹងសេចក្តីសុខនិងសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង